ក្រសួងការបរទេសនិងកិច្ចសហប្រតិបត្តិការកម្ពុជាបានសម្រេចលុបលិខិតឆ្លងដែននិងទឹកដីការទូតរបស់អតីតអ្នកតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិទាំង56រូបជាផ្លូវការបន្ទាប់ពីគណៈបក្សសង្គ្រោះជាតិនេះត្រូវបានតុលាការកំពូលសម្រេចរំលាយចោលកាលពីថ្ងៃទី16ខែវិច្ឆិកាឆ្នាំ2017មកនោះការលុបចោលលិខិតឆ្លងដែនទឹកដីការទូតនេះក្រោយពីតំណាងរាស្ត្រទាំង56រូបនេះត្រូវបានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតគយជបលុបឈ្មោះចេញពីបញ្ជីឈ្មោះជាអ្នកតំណាងរាស្ត្រនោះការសម្រេចលុបលិខិតឆ្លងដែនការទូតរបស់អតីតតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិទាំង56រូបខាងលើនេះបានធ្វើឡើងតាមរយៈលិខិតចុះថ្ងៃទី24ខែវិច្ឆិកាឆ្នាំ2017មកម្លេះតែទើបត្រូវបានចេញផ្សាយថ្មីៗនេះប៉ុណ្ណោះចំពោះអង្គហេតុដែលឈានដល់ការរំលាយគណៈបកប្រឆាំងនៅកម្ពុជារួមនឹងការផ្អាកសកម្មភាពនៃការធ្វើនយោបាយនៅលើឆាកនយោបាយក្នុងប្រទេសកម្ពុជារយៈពេល5ឆ្នាំសម្រាប់ថ្នាក់ដឹកនាំនិងមន្ត្រីចុងខ្ពស់រួមនឹងអ្នកតំណាងរាស្ត្រនៃគណៈបកប្រឆាំង CNLP ចំនួន118រូបគឺដោយសារតែសមត្ថកិច្ចរបស់រាជរដ្ឋាភិបាលបានស្រាវជ្រាវរកឃើញភស្តុតាងនិងបទល្មើសជាក់ស្ដែងដែលអតីតប្រធានគណៈបកសង្គ្រោះជាតិតាមរយៈឃ្លីបវីដេអូបានបង្ហាញពីការខុបខិតនិងចូលដៃគ្នាជាមួយបរទេសតាមរយៈការផ្ដល់យុទ្ធសាស្ត្រថវិកានិងកម្រិតយោបល់តាមគ្រប់រូបភាពនិងមជ្ឈបាយសម្ដៅបង្កចលាចលសង្គមដើម្បីឈានដល់ការធ្វើបដិវត្តពណ៌ដោយយកគំរូប្រទេសយូហ្គោស្លាវីនិងសេប៊ីដើម្បីផ្ដួលរលំរាជរដ្ឋាភិបាលស្របច្បាប់ដែលដឹកនាំដោយគណបកប្រជាជនកម្ពុជាដែលដឹកនាំដោយសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជា